នេះគឺលទ្ធផលដែលយើងទទួលបានបន្ទាប់ពីយើង generate វាសូមប្រមាណមកនេះជួបគ្នាខ្ញុំនៅវីដេអូថ្មីថ្ងៃនេះខ្ញុំមកបង្ហាញអំពីរបៀបនៃការធ្វើ sticker ដែលគេកំពុងតែ trade នៅក្នុងបណ្ដាញសង្គមមកសម្រាប់ខ្ញុំចេញបាន2វីដេអូថ្ងៃនេះខ្ញុំចេញមកវីដេអូទៀតប៉ុន្តែខ្ញុំធ្វើឲ្យមានអក្សរខ្មែរនៅហ្នឹងប្រមាណដូចគ្នាអញ្ចឹងដំបូងយើងចូលមកកាន់ chat GPT មកតមកទៀតយើងចូលមកកាន់កន្លែងសញ្ញាបូកនេះហើយយើងយក photo តមកទៀតយើង select photo មកបន្ទាប់ពីយើង select photo ហើយយើង copy prompt នេះគឺ prompt នេះខ្ញុំ copy មកហើយអញ្ចឹងខ្ញុំធ្វើការផាសមកជាង prompt នេះខ្ញុំនឹងតម្លាក់នៅក្នុង group របស់ខ្ញុំពុកម៉ាំទាំងគ្នាអាចចូលទៅកាន់ group Telegram ដើម្បីធ្វើការ copy prompt បានអញ្ចឹងនេះគឺខ្ញុំដាក់អក្សរខ្មែរពី1ដល់9 sticker ហ្នឹងតមកទៀតយើងត្រូវការចុចបញ្ជូនមកពុកម៉ាំទាំងគ្នាអញ្ចឹងបន្តមកទៀតយើងធ្វើការរងចាំសិនដើម្បីធ្វើការទទួលបានរូបភាពពុកម៉ាំទាំងគ្នាឥឡូវវាកំពុងតែដំណើរការអញ្ចឹងយើងធ្វើការរងចាំសិនសម្រាប់ដំណើរការវាគឺ1នាទីទៅ2នាទីសម្រាប់ generate នៅក្នុង chat GPT ចឹងសម្រាប់ការធ្វើរូបភាពនេះគឺមានអីពិបាកទេពុកម៉ាំទាំងគ្នាដូចខ្ញុំបង្ហាញអញ្ចឹងគឺគ្រាន់តែធ្វើការចូលកាន់ chat GPT ហើយដាក់រូបភាពចូលមកតទៅទៀតយើង pass prompt ដែលខ្ញុំបានតម្លាក់នៅក្នុងក្រុមចូលមកយើងនឹងទទួលបានរូបភាពឲ្យពុកម៉ាំទាំងគ្នារូបភាព sticker អញ្ចឹងពុកម៉ាំទាំងគ្នាអាចធ្វើការអនុវត្តតាមនេះបានឥឡូវយើងធ្វើការរងចាំបន្តិចទៀតដើម្បីទទួលបាន sticker របស់យើងសម្រាប់ prompt នេះដែរខ្ញុំបានតម្លាក់ចូលទៅក្នុង group Telegram របស់ខ្ញុំហើយពុកម៉ាំទាំងគ្នាអាចចូលទៅ copy បាននេះគឺលទ្ធផលដែលយើងទទួលបានបន្ទាប់ពីយើង generate ពុកម៉ាំទាំងគ្នាអញ្ចឹងសម្រាប់ថាអក្សរខ្មែរកន្លែងខ្លះគឺមានការខុសអក្សរតិចតួចទេពុកម៉ាំទាំងគ្នាតែអាចទទួលយកបានអញ្ចឹងវីដេអូនៃការបង្ហាញរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេសម្រាប់ពុកម៉ាំទាំងគ្នាដែលអត់យល់អាច comment សួរនៅខាងក្រោមវីដេអូនេះបានជួបគ្នាខ្ញុំនៅវីដេអូក្រោយទៀតពុកម៉ាំទាំងគ្នា